បើកឆាកវីដេអូមកបងប្អូនអើយដាក់មួយជាប់កណ្ដាលកកមួយផ្លឹបធំណាស់បងប្អូននិយាយទៅតកាយចាស់នេះមើលទៅដូចអាអាស្អីគេអាតកៅស្អីគេមួយយ៉ាងទៀតដូចចេញពីដើមត្រប់ដើមអីមកសបល់វាឲ្យចឹងហើយសបល់វាឲ្យចឹងហើយកលាវាឲ្យចឹងទៀតណាពេលវារើលមូលលមូលលមូលដូចចុយអាពេលខ្ញុំនៅផ្ទាល់មើលអត់ដូចទេដល់ពេលអាយើងមកមើលវីដេអូចឹងនេះអាចចំហៀងចំហៀងដូចចុយអាតកៅស្អីគេអាតកៅត្រប់តកៅអីហើយអានេះខ្ញុំទៅទឹកដីបឹងថ្មបងប្អូនអត់តន់តណាឆ្ងាយពីទឹកដីបឹងថ្មទេហើយបើទៅទឹកដីអស្អីគេគេហៅបឹងកធុងនៅមានវីដេអូក្រោយបងប្អូនចាំមើលនៅមានវីដេអូក្រោយចេញឲ្យមើលអូទឹកដីបឹងកធុងក៏អែមដែរបងប្អូនតែកាលណាយើងចេញវីដេអូទឹកដីបឹងថ្មឲ្យបូករួមនឹងយើងធ្វើម្ហូបបន្តិចហើយនិយាយទៅទៅខាងហ្នឹងអាធំធំអត់សូវចេញមកនេះអាអាវារពងបងប្អូនវាក្រាបវាវានៅក្នុងរុននៅឡើយទេចាំមើលដល់ពេលធ្លាក់ភ្លៀងជោកហើយខ្ញុំឆ្ងល់មួយជំនាញហ្នឹងទៅអត់ខ្ញុំបន់ឲ្យតែភ្លៀងអត់ដែរភ្លៀងសោះតែភ្លៀងស្កាត់ទៅជួបដល់បានហើយខ្ញុំទៅបងប្អូនអើយវាយើងឈួលទៅក៏លេខឃើញប្រហែលជា20 30ម៉ែត្រក៏លេខទៅឃើញកណ្ដុកកណ្ដាលវាលខ្មៅក្រឹបមើលទៅហ្នឹងដោះបើជើងដើរមកមកព្រោះឲ្យវានៅអែបរុនអាហ្នឹងអត់បានទេឥឡូវផ្លាងសលេងយើងពាក់ឲ្យជើងគ្រប់ដើរព្រឹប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 មករោវាក៏កលេចឃើញចូលរុនផ្លុកដល់អញ្ចឹងអត់ទេយើងដោះឲ្យជើងយើងកលេចឃើញយើងដោះឲ្យជើងមកដល់ដាក់មកផ្លឹបបងប្អូនហើយបាទមួយទៀតនេះអានេះក៏ឃើញឆ្ងាយដែរបងប្អូនឃើញឆ្ងាយតែខ្ញុំកាត់ចោលហើយកន្លែងវីដេអូបាញ់ឆៅឆៅពេកបងប្អូននេះព្រោះអី YouTube វាចាប់បងប្អូនអធិស្ឋានផងខ្ញុំចង់ទៅដាក់វីដេអូបាញ់ឲ្យផ្លប់ផ្លប់ឃើញដូចមុនតែ YouTube វាចាប់បងប្អូនមើលទាញមកលមូលមកបងប្អូនអូនលមូលជាមួយក្របព្រួយមកបណ្ដោយធំមកមួយនេះហើយអាហ្នឹង2បងប្អូនអាហ្នឹង2ហើយអូបើនិយាយទៅយប់ហ្នឹងជួបច្រើនតែអាមួយនោះវីដេអូដូចថាវាឈាមប្លេកប្រឡាក់ពេកវាបាញ់ទៅចេញឈាមពេញហ្នឹងពេកខ្ញុំសម្រេចចិត្តថាអត់យកវីដេអូហ្នឹងយកមកចែកជូនឲ្យបងប្អូនមើលទេដាក់ឲ្យថាអូយើងដាក់វីដេអូអត់សូវចេញឈាមអញ្ចឹង YouTube វាអត់សូវចាប់បងប្អូនហ្នឹងហើយអធិស្ឋានផងទៅដល់បងប្អូនឯមើលហ្នឹងហើយហើយអាមួយនេះបងប្អូនអាមួយនេះវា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 ដេកអាអែបអាអែបដុំដុំដុំដីហ្នឹងមើលសឹងតែមិនចង់ឃើញតែដូចថាភ្នែកវាលះដែរដល់ថ្នាក់ដល់ថ្នាក់គ្នាគ្នាខ្ញុំគាត់ថាចំបងឯងដើរឆ្វាក់ម្លេះចុះបើយើងដើរសលឹងមើលរមើលតាហ្នឹងសលឹងមើលតាហ្នឹងយើងស្រួលមើលទេហើយយើងដឹងយើងដឹងតាពីពីផិនភាកដែលថាកន្លែងណាមានកន្លែងណាមិនមានអញ្ចឹងបងប្អូនខ្ញុំដើរមើលឲ្យតែឃើញថារុនកដោមានរុនកដោហើយអត់មានកដោដឹងដឹងប្រយ័ត្នហើយព្រោះអូអាហ្នឹងប្រហែលជាវានៅហ្នឹងហើយនៅហ្នឹងហើយប្រហែលជាវានៅហ្នឹងហើយអញ្ចឹងប្រយ័ត្នប្រយែងអញ្ចឹងខ្ញុំដើររោបើថារោមកម្ដងហើយអត់ជួបមកម្ដងទៀតដឹងថាជួបហើយព្រោះអីអាហ្នឹងយប់ខ្លះទៅយើងដើរមកចេញចំជួបវាចំអាពេលវាចេញអាហ្នឹងអត់អីទេពេលខ្លះហ្នឹងវាវាចេញមកហើយវាចាប់ចំណីចាប់អីបានហើយវាចូលទៅដីក្នុងរុនវិញអាហ្នឹងយើងរកវាអត់ឃើញទេវាចេញទៅមកផ្លេតវាចូលរុនវិញវាចេញទៅមកផ្លេតវាចូលរុនវិញបើអាផ្សេងផ្សេងអត់វាចាប់ចំណីចាប់អីចឹងវាទៅដីក្នុងរុនវិញយើងរកវាអត់ឃើញទេពេលខ្លះបងប្អូនពេលខ្លះវាចេញអាពេលក្បាលប្រលប់តែពោះហ្នឹងខ្ញុំដើរសង្កេតមើលភាកច្រើនគឺវាចេញត្រឹមតែម៉ោង9ម៉ោង10ទេ9 10អីហ្នឹងអស់ហើយវាចូលទៅដីក្នុងរុនវិញអស់ហើយតែបើមេឃអត់ភ្លៀងអាហ្នឹងអាចចេញដល់យប់ជ្រៅតែបើមេឃភ្លៀងវិញវាចេញតែមកក្បាលប្រលប់ទេវាចេញតែក្បាលប្រលប់វាចូលទៅវិញព្រោះភាកច្រើនហើយបើបើបើមេមេបើភៀតមេមានពងមានអីចឹងណាបងប្អូនអាហ្នឹងអាហ្នឹងនៅបានយូរអូច្រឡំនៅបានយូរចេញតែមួយផ្លេតវាចូលរុនវិញហើយតែបើឈ្មោលឈ្មោលវានៅបានយូរវានៅហើយវាអាចវាចេញឆ្ងាយពីរុន2ម៉ែត្រ3ម៉ែត្រទៅ4ម៉ែត្រវាអាចវាចេញពីរុនណាតែបើមេមេអត់ទេគឺនៅឆ្ពឹមរុនហ្នឹងបណ្ដោយពេលកលេចឃើញយើងដើរទៅបើថាដើរស្ងាត់ស្ងាត់អត់អីតែបើដើររៀងលឺវិញម៉ាំងផ្លុកម៉ាំងផ្លុកហើយតែចូលហើយមិនចេញវិញទេហើយតែចូលហើយណាពីរថ្ងៃបានចេញវិញហើយបើកបិតនេះមកហើយកបិតកបិតកាត់ក្បាលពោះនេះ កបិតដឹងយកមកពីណាទេកាត់មិនចង់ដៃកបិតហើយនឹងគ្នាខ្ញុំបានបងប្អូនគ្នាខ្ញុំបានខ្លះខ្ញុំបានខ្លះហើយក្បាលវានេះយើងសេរីយកទៅដុតចោលបងប្អូនអត់ទុកទេអត់ទុកក្នុងអត់ទុកទេព្រោះអីវាមានភ្លើងយើងត្រូវដុតអូបើបើរាល់ដងយើងបានឲ្យដាក់ក្នុងរុនដាក់ក្នុងរុនដាក់ក្នុងអីចឹងតែលើកនេះយើងមានភ្លើងហើយអានេះពងអង្គុយពិចារណាអាមួយឆ្មេមួយឈ្មោលនេះអាអាកតុយអុចអុចហ្នឹងអូមេតែបើអាកតុយអាកតុយសាឡូននេះនេះនេះអាអាអាអុចអុចហ្នឹងកតុយមេបើថាមេតែបើថាឈ្មោលសាឡូនហើយពោះនេះស្គមស្គមអាអាមួយនោះដឹងវាកើតអីវាហើយបើកដោបើផុតពីហ្នឹងធាត់ទាំងអង្គបងប្អូនអើយមួយមួយណាក៏ធាត់ដែរហើយសាច់វាអេមបងប្អូនអេមឆ្ងាញ់មានណាហើយបើខ្ញុំទៅគ្នាច្រើនវិញពេលខ្លះមិនមែនថាបានវីដេអូមកយើងថាខ្ញុំបាញ់បានទាំងអស់ទេដូចថាយើងបាញ់មកយើងចែកគ្នាដូចថាបងប្អូនខ្ញុំបាញ់មកខ្លះក្មួយខ្ញុំបាញ់មកខ្លះអញ្ចឹងដល់ពេលយប់ឡើងយើងផ្សំចូលគ្នាទៅវាច្រើនហើយចូលយើងដើរបាញ់បែកគ្នាយើងទៅបានថតវីដេអូណាគ្រប់ជ្រុងជ្រោយបងប្អូនដល់ពេលអញ្ចឹងអត់ទេនៅឲ្យយើងនៅមើលនៅអីតាមដានវាហើយបើយើងដើរបាញ់អញ្ចឹងទៅខ្ញុំថតតែខ្ញុំផុតពីហ្នឹងធីមខ្ញុំសូវមានអ្នកថតទេអូអត់សូវមានអ្នកថតទេពួកអីដឹងល្មិចគាត់គាត់អត់សូវថតគាត់ខ្ញុំថតតែខ្ញុំហ្នឹងហើយបើក្មួយខ្ញុំមួយទៀតវាថតដែរហើយនេះចូលដល់វីដេអូយើងធ្វើម្ហូបហ្នឹងបងប្អូនថ្ងៃនេះយើងស្លម្ជូរក្រាក់បងប្អូនស្លម្ជូរក្រាក់7ទុំហើយគ្រឿងយើងមានម្ទេសមានខ្ទឹមមានខ្ទិះដូងមានលក្រៃមានលក្រូចមានប្រហុកច្រាំយើងសេរីច្រាំប្រហុកវាយគ្រឿងមកតែគ្រឿងយើងសេរីដំហើយសម្រាប់គ្រឿងក្រៅវាផងដែរបងប្អូនមិនបាច់ចាំបុកទេយើងដំយកដំយកហ្មងកុំឲ្យវែងឆ្ងាយហើយបើខ្លួនអាមួយនេះខ្លាញ់ដល់បងប្អូនអើយខ្លាញ់ស្លមកជាតិដល់ហើយខ្លាញ់និយាយទៅនិយាយទៅអេម្ដងអានេះអានេះរោងរបស់ខ្ញុំបងប្អូនរោងរបស់ខ្ញុំដីកដាលវាស្រែអត់មានផ្ទះណាមកនៅក្បែរទេខ្ញុំនៅតែឯងខ្ញុំនៅដាច់ដライពីគេនៅកដាលវាស្រែអត់នៅនៅជាប់ផ្លូវទេបងប្អូនហើយយើងសេរីកាប់សេរីអីមកហើយហើយហើយអាអាគ្រឿងរបស់យើងហ្នឹងបងប្អូនយើងលីងវាឲ្យវាឈ្ងុយលីងដាក់ខ្លាញ់ឲ្យវាឈ្ងុយគ្រឿងហើយហើយហើយអស់លីងប្រហុកលីងអីចូលគ្នាឈ្ងុយហើយអស់យើងយើងដាក់ខ្ទិះដូងយើងដាក់ខ្ទិះដូងបន្តិចមកដាក់ខ្ទិះដូងហើយយើងលីងអាខ្ទិះដូងហ្នឹងជាមួយគ្រឿងឲ្យឈ្ងុយទៀតចាំយើងដាក់សាច់ដល់យើងដាក់សាច់យើងដាក់សាច់យើងមិនបាច់តកំថែមទឹកបងប្អូនរីងលីងវាឲ្យវាចេញអាទឹកព្រៃវាចេញមកអូមើលទៅអូរីងទឹកព្រៃនៅសល់ប៉ិប៉ិចាំយើងថែមទឹកមកច្រូចថែមទឹកមកល្មមដាក់ស្ករអំបិលវាចេញមុំថាមកល្មមហើយយើងបរិញទឹកមកអូយើងបរិញទឹកមកអេមរយហើយអាអំបិលអាអំពិលទុំហ្នឹងយើងពេលនេះហើយយើងអាសាភ្លក់សាភ្លក់ทั้งវិជូល្មមនៅអីនៅអញ្ចឹងយើងបើថាវិជូល្មមហើយយើងត្រូវស្រង់វាចេញព្រោះអំពិលទុំតែយើងទុកយូរទៅជូរទៅជូរទៅអត់ដូចជូរក្រងហើយនឹងលឹកម្កាក់ទេលឹកម្កាក់យើងដាក់ល្មមមកនេះបងប្អូនកន្លះចានដែកហើយកន្លះចានដែកបងប្អូនហើយគ្រឿងក្រៅយើងនេះមានតែប៉ុណ្្នឹងឯងមិនចាំវែងឆ្ងាយច្រើនទេបងប្អូនហើយយើងសេរីស្រង់ឆារៀបចំដាក់បងប្អូនហើយមានអូមានសណ្ដែកដីបន្តិចទៀតបងប្អូនផ្លិចផ្លិចប្រាប់យើងឆាវាស្អាតមកឆាគ្រឿងអឆាគ្រឿងវាឈ្ងុយមកក៏បើថាយើងឆាគ្រឿងឈ្ងុយគេថាសឡឆ្ងាញ់គ្រឿងហ្នឹងបងប្អូនតែកាលណាតែគ្រឿងយើងគ្រប់មុខវាឆ្ងាញ់ហ្នឹងបងប្អូនតែបើថាគ្រឿងយើងស្ទើមុខស្ទើក្រោយទោះសាច់នឹងល្អប៉ុណ្ណាក៏មិនសូវឆ្ងាញ់ដែរហើយគ្រាន់តែគ្រឿងហើយខ្ញុំហើយអាម្ហូបហ្នឹងយើងរៀងលោបគ្រឿងតិចមកណាលោបជាងគេគល់ក្រៃបងប្អូនលោបជាងគេគល់ក្រៃតែបើសិនជាលក្រូចអត់លក្រូចគល់ក្រៃម្ដេងម្ដេងនឹងល្មៀតមិនបាច់ដាក់ច្រើនពេកទេម្ដេងកាលណាយើងដាក់ច្រើនវាទៅជាខាវិញហើយបើល្មៀតយើងដាក់មកល្មមដូចថាពីរប៉ុនប៉ុនមេដៃពីរចំណិតទៅឲ្យវាកាច់ពណ៌ហើយយើងលីងគ្រឿងវាឲ្យវាឈ្ងុយហើយហើយអូអូថ្ងៃនេះគប់មាន់មួយសិនព្រោះអីអាមាន់ហ្នឹងឲ្យតែយើងធ្វើអីនឹងវាមកញ៉ាញ៉ៃជន់ចាន់ជន់ឆ្នាំង គ្មានធ្វើអីបានសំណុកទេហើយយើងលីងវាចឹងហើយបងប្អូនអើយវាវាទៅតាមវាស្រែហើយឆ្នាំងខ្ទះក៏រៀងខ្មៅអាអ្នកធ្វើនឹងក៏រៀងខ្មៅហើយដល់ពេលយើងរៀងឆ្អិនហើយហើយយើងដាក់ខ្ទិះដូងមកដាក់ខ្ទិះដូងឲ្យវារៀងហើយយើងលីងអាខ្ទិះដូងម្សាទៀតលីងជាមួយគ្រឿងឲ្យឈ្ងុយម្សាទៀតដាក់លីងឲ្យឈ្ងុយហើយហើយចាំយើងសេរីចាក់សាច់ចាក់សាច់ហើយយើងមិនបាច់ថែមទឹកទេណាយើងមិនបាច់ថែមទឹកហើយយើងទុកឲ្យវាទឹកព្រៃវាចេញមកហ្មងឲ្យទឹកព្រៃចេញមកឲ្យវាចេញមកមកពេលវាចាប់ផ្ដើមចេញមកចេញជាតិពីខ្លួនវាវាចូលក្នុងគ្រឿងហើយដល់ពេលវាចាប់ផ្ដើមវាចាប់ផ្ដើមរីងទឹកព្រៃហ្នឹងវាចាប់ផ្ដើមស្រូបអាទឹកគ្រឿងយើងហ្នឹងចូលក្នុងខ្លួននេះវិញអាហ្នឹងអែមហើយកាលណាតែយើងបញ្ញាប់ដាក់ទឹកពេកយើងរីងអត់ដាច់ទឹកព្រៃវាទៅជារបៀបថាអាសាច់វាអត់សូវចូលជាតិហើយអាទឹកនោះប្រៃផ្សេងអញ្ចឹងណោះវាអត់ស៊ីមេទ្រីគ្នាបងប្អូនវាអត់សូវស៊ីមេទ្រីគ្នាយើងឆាអញ្ចឹងមកដាក់មកឆាវនិយាយទៅនេះតែគាត់នេះនៅខាងខ្ញុំនេះវារោទៅដោះគោឆាវអត់បានបងប្អូនតូបមានដែរតែគ្រាន់តែវាអត់មានទៅដោះគោខ្មែរយើងបើនៅប៊ូមានដោះគោខ្មែរយើងហើយនៅនេះយើងនៅនៅនៅនេះវាមានតែទៅដោះគោផ្ទះលេខ2ហ្នឹងខ្ញុំខ្ជិលប្រើវាទៅដោះគោផ្ទះលេខ2ហ្នឹងតូបគេមានសង្គ្រប់តូបតែខ្ញុំអត់ប្រើខ្ជិលប្រើសឹកចិត្តអត់អត់ស៊ីខ្ជិលហើយយើងសេរីហើយហើយអស់យើងសេរីដាក់ស្ករអំបិលប៊ីចេងឲ្យហើយមកយើងរីងនេះបងប្អូនលីងវាដាច់ទឹកព្រៃហើយនេះរៀបវីដេអូរៀងកើដែរព្រោះយើងធ្វើតែឯងថតតែឯងអឺឲ្យយើងចង់បានឲ្យគីឲ្យវាមើលឃើញអញ្ចឹងណាឃើញរៀងគ្រឿងឲ្យដិតណាហើយបើបានស្លម្ជូរក្រងក៏បានអត់បើបានក្រងអែមហើយស្លឹកកាក់នេះនេះជំវិញទេសភាពអជំវិញរោងមេធីមសកាចាស់បងប្អូនមើលនេះមានអត់ទេនោះវាលស្លឹងនៅ3នាក់បងប្អូនមួយហើយនឹងក្មួយមួយហើយរោងមានណាទេស្លាស់ធ្លេវធម្មជាតិបែបស្រុកស្រែបងប្អូនតែបានខែនេះឯងធម្មជាតិបែបស្រុកស្រែមានកន្លែងនេះចាំមើលតែធ្លាក់ភ្លៀងមកចប់ហើយចប់ហើយ អែមបងប្អូនអើយនេះកាចាស់ ក្នុងនេះបងប្អូនអើយ ញ៉ាំមកលេងតែមេធីមសកាចាស់ ខ្វាយបងប្អូនហូបទេ ខ្ញុំធ្លាប់តែឆាថ្ងៃនេះសាកម្ជូរក្រាក់ម្ដងនេះឆ្ងាញ់មែនយល់អត់ដល់អ្នកផលអ្នកផលខ្លាចតកាក៏បកតកាអស់មិនហូបកើតតែឆ្ងាញ់មែនធ្លាប់តែសាកឆាដល់ពេលឥឡូវបានសាកម្ជូរក្រាក់ឆ្ងាញ់មែន បាទបងប្អូន បាយបាយ ហូប